លោកសុយសែនសីហាវិភាកភិនមភៈខុសគ្នារវាងលោកអធិរាជសំឡេងមាសសិនស៊ីសមុទ្រនិងលោកបឺតសំរាញ់ខណៈរឿងរ៉ាវលោកបឺតសំរាញ់ប្រកាសខ្លួនជាកូនអធិរាជសំឡេងមាសសិនស៊ីសមុទ្រចិត្តដល់វគ្គបញ្ចប់ក្រោយសាច់ញាតិជាពិសេសក្មួយរបស់អធិរាជត្រៀមតបជាមួយបឺតសំរាញ់ក្តីតែលោកយាយខាវថងញាច់នៅតែប្រកាសចំហមិនចង់ដឹងឮរឿងអ្វីឡើយពោលចង់រស់នៅដោយភាពស្ងប់សុខនៅក្នុងជីវិតចុងក្រោយបាត់មានការប្រើពាក្យមិនសមរម្យទៅលើលោកយាយខាវថងញាច់ពីសំណាក់មហាជនក្រោយលោកយាយមិនអោយកូនស្រីច្បងធ្វើតេស្ត DNA ជាមួយលោកបឺតសំរាញ់ដីតែក្រុមគ្រួសាររបស់លោកយាយនៅតែបន្តរស់នៅដោយភាពស្ងប់ស្ងាត់មិនមានការចេញព្រឹត្តិការណ៍អ្វីទាំងអស់មិនថាតាមបណ្ដាញសង្គមឬសារព័ត៌មានឡើយហើយថ្មីថ្មីនេះលោកសុសម៉ាញ់បានអោយដឹងថាក្មួយលោកសិនស៊ីសមុនត្រៀមឯកសារផុសតាងសម្រាប់តបជាមួយលោកបឺតសំរាញ់ហើយដែលការពិតនឹងត្រូវលាតត្រដាងនៅក្នុងពេលដ៏ខ្លីខាងមុខនេះថាតើសម្ដីរបស់លោកបឺតសំរាញ់ជាការពិតឬក៏ហក់ដើម្បីស្វែងរកលៀបសការៈណាមួយចំពោះរឿងកំពុងតែប្រតិប្រតងមិនតាន់ដឹងច្បាស់លាស់គិតរហូតមកដល់ពេលនេះមានរយៈពេល3ខែជាងទៅហើយក៏មានករណីមួយដែលមានឈ្មោះថាស៊ុយសិនស៊ីហាបានលើកឡើងចំចំបែបនេះថាជួនចំពោះវិញ្ញាណខណ្ឌលោកអតិរិទ្ធសំឡេងមាសសិនស៊ីសមុទ្រជាទីគោរពសក្ការៈបំផុតកាលពីលោកអតិរិទ្ធសិនស៊ីសមុទ្រនៅមានជីវិតរស់នៅលោកអ៊ំអតិរិទ្ធពិតជាបានដឹងច្បាស់ណាស់ថាសំឡេងរបស់អតិរិទ្ធគឺពិតជាពិរោះរកគូប្រៀបពំបានឡើយដែលធ្វើឲ្យពុកម៉ែចំនួនសង្គមរះនិយមគោរពកោតសរសើរពេញនគរសំឡេងដ៏ពិរោះរស់រវើកគ្រប់រសជាតិគ្រប់ទម្រង់នៃបទភ្លេងជាតិនិងបរទេសគ្រប់រដូវរបស់លោកអ៊ំបានស្រោចស្រមល្បីល្បាញរន្ទឺពីចំណោមមហាជនជារះអ្នករាជការរហូតដល់សម្ដេចមហាក្សត្រយានីកុសុមៈនារីរតសេរីវឌ្ឍនានិងធ្វើឲ្យដាច់ព្រះមហាក្សត្រយានីសពព្រះរាជហារតីផ្ដល់គោរមងារជាអតិរិទ្ធសំឡេងមាសជូនលោកអ៊ំសិនស៊ីសាមុនមួយយល់ថាការចាប់កំណត់របស់លោកអតិរិទ្ធសំឡេងមាសសិនស៊ីសាមុននិងអ្នកចម្រៀងរាជនីសំឡេងមាសរស់សេរីសទ្ធាអ្នកមីងប៉ែនរ៉នលាក់គឺកើតមកដើម្បីអមដំណើរអ្នកមាននូនអ្នកប្រាជ្ញាមកដឹកនាំជាតិសម្ដេចតាបរមរតនកោដ្ឋនិងសម្ដេចជូណានរស់សំឡេងដល់ល្អប្រណិតអត់ខ្ចោះគ្មានពីរក្នុងសង្គមជាតិរបស់លោកអ៊ំបានបន្តអង្រួនបេះដូងពុកម៉ែបងប្អូនចំនួនសាធារណរដ្ឋខ្មែរថែមទៀតជាអកុសលក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកអតិរាជនិងតារាចម្រៀងភាគច្រើនទៀតត្រូវបានគេយកទៅសម្លាប់នៅខែវិច្ឆិកាឆ្នាំ1975តើលោកអ៊ំដឹងទេថាក្រោយថ្ងៃជ័យជំនះ7មករាឆ្នាំ1979ដល់បច្ចុប្បន្នសាច់សំឡេងដ៏ពីរោះរបស់លោកអ៊ំបាននឹងកំពុងបំពេបបោះអង្អែលលុំលោមអារម្មណ៍ពោពេញដោយមនោសញ្ចេតនាពិរោះរណ្ដំដួងចិត្តចំពោះមនុស្សគ្រប់វ័យស្ដាប់ហើយចង់ស្ដាប់ទៀតមិនចង់ឃ្លានមិនចេះចិនណាយឡើយទស្សនីយភាពនៃសាច់រឿងក្នុងបទចម្រៀងដែលកវីនិពន្ធដ៏ឆ្នើមតាក់តែងជូនលោកអ៊ំច្រៀងរៀបរាប់ទាំងនោះគឺមិននៅត្រឹមតែជាបទចម្រៀងដ៏ពិរោះអន្លង់អន្លូចឆក់អូសទាញមនោគតិឲ្យអណ្ដែតត្រសែតនាំទៅដល់ទីឋានដែលមានចែងក្នុងបទចម្រៀងនីមួយៗប៉ុណ្ណោះទេប៉ុន្តែបទចម្រៀងរបស់លោកអ៊ំនិងតារាចម្រៀងជំនាន់សង្គមរះនិយមនិងសម័យសាធារណរដ្ឋខ្មែរគឺជាទាំងទស្សនីយភាពនៃអក្សរសិល្ប៍ខ្មែរផងជាប្រវត្តិសាស្ត្រផងនិងជាពុំគំរូល្អអចោះប្រើសម្រាប់ជាមរតករឹងមាំរបស់ជាតិខ្មែរផងដែរលោកក្មួយសូមជម្រាបជូនលោកអ៊ំអតិរិទ្ធសំឡេងមាសមេត្តាជ្រាបថាបងប្អូនរួមជាតិខ្មែរបច្ចុប្បន្ននៅតែគោរពការសរសើរកម្រិតពោះបំផុតចំពោះគុណសម្បត្តិទាំងវិជ្ជាជីវៈអាជីពនិងភាពរស់រាយរាក់ទាក់សុភាពរាបសារទឹកចិត្តគុណធម៌ថ្លៃថ្លារបស់លោកអ៊ំអតិរិទ្ធសំឡេងមាសជាតារាមលោកអ៊ំជ្រាបទេថាភាពអយុត្តិធម៌ចំពោះវិញ្ញាណក្ខន្ធលោកអ៊ំអតិរិទ្ធសំឡេងមាសនិងក្រុមគ្រួសាររបស់លោកអ៊ំដែលកំពុងរស់រានមានជីវភាពបានកើតមានក្នុងរយៈពេលជាង3ខែមកហើយគិតមកដល់ត្រឹមថ្ងៃទី6សំឡេងមាសសិនស៊ីសមុទ្រជាមួយលោកស្រីធីមបជ្ជរានាយប់ថ្ងៃទី15ខែមិថុនាឆ្នាំ2023ក្នុងកម្មវិធីចម្រៀងគ្រូសាខ្មែរបងបឺតសម្រាប់ប្រាប់មហាជនថាខ្លួនជាកូនអត់ខាន់ស្លារបស់លោកអតិរាជសំឡេងមាសសិនស៊ីសមុននិងលោកស្រីធីមបជ្ជរាដែលគាត់បានកើតនៅឆ្នាំ1974បងបឺតសម្រាប់បន្ថែមថាស្នេហាជាលោកអតិរាជសំឡេងមាសសិនស៊ីសមុនក្នុងឆ្នាំ1962ក្រោយពេលលោកអតិរាជបានរៀបការជាមួយលោកស្រី
chun ongera knong chanam wipon, pram bun roy hoxapi, rum wipon pram bun roy hoxapi, plim no, madai clun coichet rot the ro no jimui, bong srach motemri, no cat compong chanang by mint tape poppy kai, jee room lok but some right knee ang, lak, grau ka angro bong bong but some right nang sat say chen mok bun jet pong, yum soap anu yat be vin yen a can lok at the rich, sat lak bong with pet pen pet cock near a wing, lok at the rich, nung lok but some right the can crown. Rope some bad moist as I sat up bong birds and rank, ruin uncle day. B. Tum wrong mock up bong birds and rank, bone chung thumb. Bay chung sat mock cry up bong birds and rank, art hot. Boon, tangapi chung sat kang mock, kang lơ mock da rom chin cham up bong birds and rank toy. Pram, two chin cham, nung rom chin cham, rope bong birds and rank, ring trunk. Pramui, brown lot chin cham, gun lip chin cham, then B. Rob bong birds and rank, clear thumb. Pram B. Drop bop, naked up bong birds and rank, mun men. Gropum doj lok atherite. Pram bay, rum wong pnate rob bong birds and rank. Ring throw wing on mool. Pram boon, crop pnate, nung cross ripe pnate. Ru cross side pnate rob bong birds and rank. Cough be lok atherite. Dop tung drum rob bong birds and rank. Tom nung ring. Dop moy, tay kang lơ nai bob bong mud lơ. Rob bong birds and rank. Clay nung bang cho trunk cho crown. Dop bee. Bob bong mud tang bee rob bong birds and rank. Crack kai. Dop bay bob bong mud kang lơ rob bong birds and rank. Pay chirring. Pray chia bee. Twer. I got neat yay pick, yum at my. Dub boon, wrong with mother of bong birds and right tom wing. Man, I took jar patriot man. Dub pram, on that of bong birds and right, ring crash. Dub promoy, grow old mud, rupert up mother of bong birds and right, bench hole. Nung rear, dub pram peat, main bong birds and right, lay can mock out main mock, look at the rage, strong can mock. Dub pram bay, don't the cheat of bong birds and right tom. Dub pram boon, bumpong car of bong birds and right tom wing. Mapay, marim died of bong birds and right. Man Lone, Eria, but Kavika, Mapai Mui, Kakro late Muru, some lung mur, rope bong birds and right coffee look at the rig, don't make young day. Dappy, rope bibnit yay, rope bong birds and right coffee look at the ring. Mapai P, rope bibnit yay, rope bong birds and right coffee look at the ring. Mapai bay dam narro bong birds and right coffee look at the ring. Mapai boon Kavika, patrin robot, bong birds and right goo chung rum, puntai come to a chim and jerum, out don't look at the ring. Mapai pram, some lane. Bong birds and right, mean jim nature of ding. Tow nung atherite, my paper moy, pay looks right him be dra. Rot the chow looks and sees a mod. Rip catch a moy. Looks right chin on gera. Chanam we pon from boon roy, hocks a pea, ruchanam we pon from boon roy, hocks a bay. Goo bong birds and right. Time at night, clone mean tape poppy kai high. High look birds and right card. Knong chanam. Moy pon from boon roy, chats a boon. Doch net look birds and right. No knong tay nets right him be dra. Jing dub chanam, ta at mean rug. មកភ័យ7ពេលបងសោះម៉ាច់ចង់ទៅប្រទេសឡាវរកទីកន្លែងកំណត់លោកយាយធីមរីនិយាយថាផ្លេចហើយ២៥៣សាក់សៃខ្លះបញ្ជាក់ថារដ្ឋថ្ងៃម៉ោងជាង3រសៀលក្នុងឆ្នាំ1៩៦២ឬឆ្នាំ1៩៦៣គឺលោកស្រីធីមបិជ្រាតែងមកចាំត្រង់កាច់ជ្រងចម្ងាយ៥០ម៉ែត្រពីផ្ទះលោកសិនស៊ីសាមុតមកដុំទូទំពុងចុះក្រែងលោកស្រីធីមបិជ្រាជាគ្រូពេទ្យជាបវរកញ្ញាអត់ធ្វើការ ហេតុដូចម្ដេចមិនខ្លាចភារជាលោកអ៊ំសិនស៊ីសាមុតដឹងទេអីឬមិនខ្មាស់គេទេអីឡាក់២៩អ្នកណាខ្លះដឹងថាលោកយាយធីមរីមានបងប្អូនប៉ុន្មានអ្នកឬគ្មានបងប្អូនបង្កើតសាមសិបតើមានផុសតាំងច្បាស់ជាងនេះឬក៏អន់សាមសិបមួយនេះមិននិយាយពីប្អូនថ្លៃបងបើកសម្រាប់បដិសេធផងទេហេតុអ្វីអ៊ំស្រីខាវថងញុយបដិសេធមិនធ្វើតែឈាមនៅមានទៀតលាក់តុកសិនសរុបមកទាំងម 26 ចំណុចខាងលើគឺបងបើកសម្រាប់មានរូបរាងនិងមុខមាត់ដោយលោកយាយធីមរីមួយរយភាគរយហើយគ្មានចំណុចណាដោយស្រដៀងទៅនឹងអធិរាជសម្លេងមាសសិនស៊ីសមុទ្រសោះឡើយនិងនៅឆ្ងាយណាស់ពីការពិតបច្ចុប្បន្ននៅខ្មែរគ្មានអ្នកមានបនកើតនោះទេទើបគ្មានអ្នកចម្រៀងសម្លេងពីរោះប្រកាសចាប់ជាតិមកដូចនេះមួយយល់ថារឿងបើកសម្រាប់អាចមានអ្នកប្រឌិតឡើងដើម្បីប្រើប្រាស់ក្នុងគោលបំណងអ្វីមួយរីឯបងបើកសម្រាប់ជាជនរងគ្រោះផងដែរ ដូច្នេះសូមវិញ្ញាណក្ខន្ធលោកអមអតិរិទ្ធសម្លេងមាសនិងគ្រូសាអធិស្ឋានចំពោះបងបើកសម្រាប់ផងប៉ុន្តែទោះយ៉ាងណាក៏នៅមានមហាជនច្រើនណាស់ដែលមានបញ្ហាគ្រប់គ្រាន់
នៅតែការពារនិងគោរពតម្លៃសកលរបស់វិញ្ញាណលោកអធិរាជក៏ដូចជាភារយាដល់អអត់ខ្ចោះនឹងកូនចៅក្រុមគ្រួសាររបស់លោកដែរចុងក្រោយក្មួយសូមខ្សឹបបញ្ជាក់បន្ថែមថាទោះបីរូបសម្បត្តិដ៏ស្រស់សង្ហារបស់លោកអ៊ំឃ្លាតឆ្ងាយពីបងប្អូនជនរួមជាតិខ្មែរហើយមិនអាចជួបវិញក៏ពិតមែនប៉ុន្តែប្អូនរួមជាតិខ្មែរគ្រប់ចំនួននៅចងចាំលោកអ៊ំជាបន្តបន្ទាប់ហាក់បីដូចជាលោកអ៊ំអធិរាជកំពុងមានជីវិតរស់នៅជាមួយបងប្អ